ពេទ្យព្យាបាលគ្រប់មុខមកជា20ដុល្លារអត់ជាសង1000ដុល្លារល្អខ្លាំងណាស់ខ្ញុំមាននឹកឃើញវិធីមួយដើម្បីយកឈ្នះពេទ្យនេះហើយលោកគ្រូពេទ្យជួយព្យាបាលផងខ្ញុំមានបញ្ហាបាត់បង់រសជាតិទៅទូរបស់ឆ្ងាញ់ប្រៃសាបអីក៏អត់ដឹងរសជាតិអីទាំងអស់អូមិនអីទេជំងឺអីក៏ខ្ញុំអាចព្យាបាលជាដែរដូចតែខ្ញុំដាក់ផ្លាកខាងមុខចឹងបើមិនជាខ្ញុំសង1000តែបើជាយក20ដុល្លារឥឡូវផឹកថ្នាំអវិតមុននេះទៅគឺផឹកតែមួយកែវនោះគឺនឹងជាដាច់ហើយឯងអាចបង់លុយខ្ញុំ20ដុល្លារបានហឹមចាអូយទឹកស្អីគេក៏ប្រៃឡប់ដូចជាទឹកនំអញ្ចឹងលោកគ្រូពេទ្យអូល្អខ្លាំងណាស់អញ្ចឹងមានន័យថាលោកដឹងរសជាតិឡើងវិញហើយជំងឺរបស់លោកជាហើយឲ្យលុយខ្ញុំ20ដុល្លារលឿនមក អូយអញ្ចឹងក៏អញ្ចឹងដែរអើយនឹកតែបាន1000ដុល្លារទៅផ្ទះវិញឥឡូវអស់20ដុល្លារ អឺអរគុណច្រើនណាស់អ្នកកំឡោះដែលបានឈឺថ្ងៃនេះសង្ឃឹមថាថ្ងៃស្អែកនឹងឈឺច្រើនច្រើនជាងនេះទៅទៀតណា ហើយគិតតែពិតជាក្តៅក្រហាយដល់ហើយឆ្លាតប៉ិនយើងដាក់បោកគេសេរីដែរប៉ុន្តែបែរជាចាញ់បោកគាត់អើយត្រឡប់ទៅវិញសិនរនឹកស្អីឈឺចឹងលោកគ្រូពេទ្យខ្ញុំមានជំងឺដ៏ចម្លែកមួយគឺឆាប់ភ្លេចស្អីក៏ភ្លេចភ្លេចអា2នាទីមុនក៏ភ្លេចអានោមហើយក៏ភ្លេចអាមិនតន់ឈឺនោមក៏ភ្លេចរាល់ថ្ងៃខ្លាចតែភ្លេចដកដង្ហើមដាច់ខ្យល់ងាប់ទេលោកគ្រូពេទ្យថាអាចព្យាបាលគ្រប់មុខបានហើយយកតែ20ដុល្លារនោះអីអញ្ចឹងព្យាបាលខ្ញុំមក អូ ជា មិនអីទេផឹកថ្នាំនេះមួយកែវទៅ អាហ្នឹងទឹកនោមប្រៃចង្ងាប់ផឹកម្សិលរួចហើយហ្នឹង អូអញ្ចឹងបានន័យថាការចងចាំរបស់លោកគឺនៅមានប្រក្រតីធម្មតាទេអញ្ចឹងខ្ញុំព្យាបាលជាឲ្យឲ្យខ្ញុំ20ដុល្លារទៀតបាទ ទៀតអើយអញ្ចឹងក៏បានដែរអស់លុយទៀតហើយអញហើយ20ដុល្លារទៀតហើយងាប់ហើយទេអញឆ្ងល់អីក៏ពេទ្យនឹងក៏ឆ្លាតឆ្លាតជាងអញម៉េះអញហើយអ្នកខូចប៉ុន្តែនៅតែចាញ់បោកពេទ្យទៀតចាំអញធ្វើម្ដងទៀតអត់ឲ្យចាញ់ទេលោកគ្រូពេទ្យម្សិលមិញខ្ញុំដេកភ្លេចបិទភ្នែកឥឡូវមូសខំខ្ញុំងឹតភ្នែកបាត់ហើយពីការភ្នែកលោកគ្រូទៅព្យាបាលជាព្រោះលោកគ្រូដាក់ផ្លាកខ្លួនឯងនៅខាងមុខណាថាអាចព្យាបាលជាគ្រប់យ៉ាងបើមិនជាសង1000ដុល្លារឥឡូវលោកគ្រូធ្វើម៉េចឲ្យថ្នាំឲ្យភ្នែកខ្ញុំមើលឃើញវិញមក អូងាយងាយទេនេះផឹកតែក្រហមមួយកែវនេះទៅតែក្រហមបកែខ្លាំងណាស់ណា អេតែក្រហមបកាច់យកស្អីពណ៌លឿងដូចទឹកនោមចង់បញ្ឆោតខ្ញុំផឹកទឹកនោមទៀតទេមែន3កែវ អូកែវពណ៌លឿងមែនតាអញ្ចឹងមានន័យថាលោកមើលឃើញវិញហើយសងលុយមក